សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចូលមកបង្ហាញបងប្អូនអរគ្នាពីរបៀបប្រើប្រាស់កម្មវិធី AutoCad កម្រិតដំបូងអញ្ចឹងយើងចូលមកក្នុងកម្មវិធី AutoCad ផ្ទាល់នេះជាកម្មវិធី AutoCad យើងនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់របស់កម្មវិធី AutoCad ដោយបង្ហាញលម្អិតមួយទៅតាមការប្រើប្រាស់របស់វាទី1គឺជា menu bar នៅក្នុង menu bar នេះយើងនិយាយអំពីការប្រើប្រាស់ការបង្កើត file ថ្មីការបើកនៅ file ចាស់ការ save ឯកសារការ import file ចូលទៅក្នុងកម្មវិធី AutoCad ការ export កម្មវិធីការ export ការងារចេញទៅខាងក្រៅទៅជា file PDF ទៅជា file ផ្សេងៗនិងសម្រាប់ publish សម្រាប់ print និងផ្សេងៗសម្រាប់បិទកម្មវិធីចំណែកត្រង់កន្លែងនេះយើងហៅថា menu bar នៅក្នុង menu bar នេះយើងមាន option ជាច្រើនមាន file មាន edit មាន view មាន insert មាន format tool draw dimension modify parametric window help and express កន្លែងនេះគឺជា start bar របស់វាកន្លែងនេះគឺជា standard bar វាមានន័យដូចតែ menu bar នេះដែរការប្រើប្រាស់ដូចគ្នានៅក្នុងនេះប៉ុន្តែវាមាន option បន្ថែមជាច្រើនវាមាន layer style វាមាន standard នៅក្នុងវគ្គនេះយើងចង់បង្ហាញបងប្អូនអរគ្នាអំពីការប្រើប្រាស់ tool របស់កម្មវិធី AutoCAD 2D អញ្ចឹង tool សំខាន់របស់វាហ្នឹងទី1គឺយើងនិយាយអំពី draw សម្រាប់គូសជាបន្ទាត់ឬអង្កត់អញ្ចឹងខ្ញុំសូមបង្ហាញ draw នោះនៅក្នុងប្លង់ជាក់ស្ដែងនេះយើងហៅថាជា tool របស់ draw បាទ draw ហ្នឹងគឺសម្រាប់គូសជាបន្ទាត់បាទ line នេះឬគូសជាអង្កត់បាទឬគូសជាអីផ្សេងៗដែលវាមាន tool នៅក្នុង draw នេះបាទវាមានជាច្រើនមានរង្វង់មានត្រីកោណមាន polygon មាន split អីចឹងទៅបាទមួយទៀតគឺយើងនិយាយអំពី tool របស់ modify នេះសម្រាប់បង្វិលបំបែកឬក៏ផ្លាស់ទីតាំងអញ្ចឹងនៅក្នុងប្លង់ជាក់ស្ដែងនៅក្នុងកម្មវិធី AutoCAD នេះគឺជា tool របស់ modify អញ្ចឹងវាមាន erase សម្រាប់លុបវាមាន command copy វាមាន command mirror offset វាមាន array វាមាន move វាមាន rotate វាមាន scale straight អីផ្សេងៗនៅក្នុងហ្នឹងចំណែក command តាក់ទងជាមួយនឹង tool dimension គឺសម្រាប់ចាប់ប្រវែងឬមុំអញ្ចឹងនៅក្នុងកម្មវិធី AutoCAD គឺ tool dimension គឺនៅលើនេះគឺវាសម្រាប់ចាប់មុំសម្រាប់វាស់មុំសម្រាប់វាស់អង្កត់ផ្ចិតអីផ្សេងៗនៅក្នុងនេះមួយទៀត command property tool property នៅក្នុង AutoCAD គឺនៅកន្លែងនេះវាជា tool property បាទ layer property manager នេះអញ្ចឹង property នេះគឺសម្រាប់បដូរពណ៌កម្រាស់ប្រភេទបន្ទាត់អញ្ចឹងនៅក្នុងនេះយើងមានកន្លែងបដូរពណ៌ layer យើងអាចបដូរពណ៌បានប្រភេទបន្ទាត់ឬក៏កម្រាស់អីយើងអាចបដូរបានមួយទៀតតាក់ទងជាមួយនឹង command view tool view ហ្នឹងគឺប្រើក្នុងការបដូរទិសតាក់ទងទៅនឹង 3D អញ្ចឹង view កន្លែងនេះគឺយើងអាចចុចក្នុងនេះមកអញ្ចឹងយើងយកពាក្យថា view នេះត្រង់កន្លែងនេះ view អញ្ចឹងវានឹងចេញ tool ហ្នឹងមកអញ្ចឹង tool view នេះគឺតោះជាមួយ tool view នេះគឺយើងប្រើនៅក្នុងការផ្លាស់បដូរទិសតាក់ទងនឹងទៅនឹង 3D អញ្ចឹង tool view នេះគឺបែបនេះនៅក្នុង AutoCAD នេះយើងអាចផ្លាស់ប្ដូរក្នុងការមើល file ប្រភេទ AutoCAD របស់យើងដែលយើងគូសនៅលើប្លង់ជាប្រភេទ 3D view 3D មើល top បាទមើល top មើល left មើល right មើលទីតាំងជាលក្ខណៈ 3D តបមកយើងចូលទៅកាន់ tool standard អញ្ចឹងនៅក្នុងនេះ tool standard របស់យើងនេះ tool standard របស់យើងបាទ
vàនេះគឺជា tool standard នៅខាងលើនេះអញ្ចឹង tool standard សម្រាប់រក្សានិងបើកទំព័រថ្មីយើងមានសម្រាប់រក្សាឯកសារទុកនិងបើក file ថ្មីដែលយើងអាចយកមកប្រើនិងមានជាលក្ខណៈ print preview សម្រាប់មើលកិច្ចការមុននឹងយើង print ឯកសារមួយទៀតគឺ visual style នៅក្នុង AutoCAD គឺយើងជ្រើសរើសមក visual style នៅក្នុងនេះមានពាក្យថា visual style អញ្ចឹង visual style គឺនៅកន្លែងនេះអញ្ចឹង visual style នេះមានន័យថាគឺជាកន្លែងសម្រាប់ដូរពណ៌ឬមើលសាច់ object យើងអាចបដូរពណ៌ឬមើលសាច់ object សម្រាប់ជាប្រភេទ 3D នេះយើងបញ្ជាក់ពីការប្រើប្រាស់សម្រាប់ 3D ទេបាទហើយមួយទៀតគឺ tool ការបិទបើក UCS អញ្ចឹង UCS នៅក្នុង command tool AutoCAD នេះគឺយើង select ត្រង់នេះ right click មកយើងយកពាក្យ UCS នេះអញ្ចឹង UCS ហ្នឹងគឺយើងចង់បង្ហាញអំពីការសូបង្ហាញនៅក្នុងការមើលនេះគឺជាលក្ខណៈ UCS ដែលយើងឃើញនៅលើប្លង់ AutoCAD អញ្ចឹងកន្លែងនេះយើងអាច view វាទៅជា 2D ទៅជា 3D ឬអ្វីផ្សេងដែលយើងចង់ប្រើប្រាស់នៅលើការ view នៅក្នុង screen របស់កម្មវិធី AutoCAD បាទអញ្ចឹងសម្រាប់ការបង្ហាញការប្រើប្រាស់និងការស្គាល់ពី tool ការ menu bar នៅលើកម្មវិធី AutoCAD នៅពេលនេះត្រូវបានបញ្ចប់អរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូបន្ទាប់